ការ៉េមកីណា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 សូមកុំនៅយូរដល់តែខាតពេលចូលមកទិញការ៉េមកីអូកុំភ្លេចនាំកូនចៅមកហើយកុំភ្លេចយកទាំងលុយមកទូនៅទីណាពេលលឺបត់នេះយេចូលមកទិញការ៉េមកីខ្ញុំមករាប់មួយហើយរាប់ដល់ពីរណាអ្នកមកមុនឲ្យញ៉ាំហ្វ្រីហ្វ្រីណាញ៉ាំបានទាំងអស់ទូក្មេងដូចចៅយេមិនអត់បាសទឹកនោមផ្អែមណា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 សូកុំលើយូរដល់តែខាតពេលចូលមកទិញការ៉េមកីអើយអត់អស់អាឡូអាឡូសួស្ដីសួស្ដីការ៉េមកីពាក់មី2011អត់ព្រួយទឹកនោមផ្អែមទិញមួយក៏ថែមទិញពីរក៏ថែមអត់បញ្ហាលោកយាយលោកតាកមារីកមារាកញ្ញាកញ្ញាមានវិបត្តិស្នេហាមកទិញការ៉េមកីដើម្បីបំបត្តិទុក្ខគេថាមេម៉ាយចំណាយមាត់ញាតអូនយកប្តីទៀតខ្លាចខ្មាស់អ្នកផងអូនយករូបគេស៊ីក្តាមស៊ីខ្យងបើអូនបានបងឲ្យស៊ីការ៉េមកីកន្ត្រែត្រែដល់ដៃយកកន្ត្រកឪអូនរត់លម៉កជីបុកការ៉េមកីបងក្បួយកឲ្យច្អល់មុខប្រងវាយនឹកឃើញអូនស្រីសុកចិត្តយកការ៉េមកីរត់វស្សាដល់ហើយមិនដាច់ឡើយមិនភ្លៀងបងអ្នកស្វាយរៀងដើរលក់ការ៉េមកីបើអូនបាត់បងអូនឲ្យកំភៃបងយកការ៉េមកីចងដៃស្នេហ៍អូនទឹកហូរមិនហត់ស្រីក្បត់ស្នេហាអូនក្រាបផ្ទឹមការបងលក់ការ៉េមកីបងលួចមើលអូនកំពុងចងដៃបងយកការ៉េមកីគប់ចូលរោងការតាក់ទាញនឹងនឹងតាក់ទាញណេងណេងលក់ឲ្យក្មេងក្មេងបានលុយ100 100លក់ឲ្យមនុស្សធំចំថ្ងៃណាសយអត់បានលុយ100វាយឯងបែកមាត់ទៀតអឺពូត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 យ៉ាទៅទៅបងចាំមកនេះវាឡើងរួចបែករេមអន់វាឡើងអត់រួចចឹងមកពីមកពីផកអញអត់មានយ៉ាន់ពូអូមកឡើងអញហ៎តែពូម៉ាក់ជួយលុយបាទបាទជួយទេជួយទេជួយគេពីតិចរបស់ឯងហេហើយលក់ពោតយូរមុខចង់ដូចពោតណាធ្វើម៉េចទេមិនដាច់ទេនេះដាច់ដាច់មាត់គេបែកមាត់អញយកមិញអស់លីងមកបែឯងងាប់ហើយសំណាងមែនលក់អស់លីងណាមែនលក់អស់គេវាយយកតិចអស់មកមកឯងមកឯងក៏ដូចគ្នាមែនហ៎អើយធ្វើម៉េចអើយជីវភាពហើយមានដាក់មេស្ករអីដែរអត់ទេមានដាក់មេស្ករទេភ្លក់ហើយដល់ក្រោយគេភ្លក់ដែលគេមិនឲ្យភ្លក់លក់ដែលភ្លក់ភ្លក់គាត់លុយញ៉ាកូនអញហែងអីយ៉ាអីយ៉ាការ៉េមកីតិចពូតតិចពូតអាការ៉េមុនការ៉េមុនការ៉េមុនអូនអូនម៉ែការ៉េមុនអូខេអូខេអូខេផុសបានមកទៅអូនណែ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 អូខេការ៉េមកីបងមានសារៈសំខាន់ខ្លាំងណាស់អូនមិនមែនញ៉ាំហើយនោមកវត្តចោលទេអូនណាការ៉េមកីបងអាចព្យាបាលជំងឺផ្សេងផ្សេងបានដូចជាទឹកនោមផ្អែមជឿទេអូនស្គាល់ពូតាក់ស៊ីអត់ស្គាល់ពីមុនទឹកនោមផ្អែមតែ300ទេអូនណាឥឡូវញ៉ាំការ៉េបងពីរដើមឡើង570ហើយណាកុហកហ្មងអូខេកុហកពាក្យសម្ដីមនុស្សប្រុសគេអត់ឲ្យជឿទេគិតមកហត់ប្រុសស្បត់កុំឲ្យជឿអូខេការ៉េមកីបងអាចទប់ទល់នឹងអំពើដូចជាម៉ែអូនដែរជេរអត់ជេរវាយទៀតម៉ែអូនដែរជេរអត់ជេរពេលចេញបរៀនកិច្ចសាលាម៉ែដែរជេរអត់ជេរទាត់ពេលលេងហ្គេមម៉ែដែរជេរអត់ជេរចិត្តងាប់អូខេ baby baby ការ៉េមកីនេះអាចទប់ទល់នឹងអំពើហិង្សានៅក្នុងគ្រួសារបានឧទាហរណ៍ម៉ែអូនហាមាត់ប្រុងជេរញុកការ៉េមាត់ឲ្យចំក្តារមាត់ម៉ែផ្លក់អូកុំវាយងាប់កុំវាយងាប់អត់បញ្ហាអូនឥឡូវឧទាហរណ៍ចាំមើលតួក្រោយធ្វើតួអង្គជាម៉ែរបស់អូនឯងបាទពូជាតួអង្គរបស់អូនឯងបាទណាឧទាហរណ៍ពូដើរមកពីលេងហ្គេមនេះម៉ែធ្វើម៉េចមើលសាមភាពពូនេះម៉ែម៉ែម៉ែចាំមើលចាំមើលម៉ែកាចអត់តុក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 ឯងមកពីអាចជួយឯងឯងអោហេហេហើយជោគជ័យហ៎ជោគអើលុយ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 ស្អីតាមបានញ៉ាំពូហូបតើពូនោះហូបតើលុយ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 ហ៎លុយលុយអីអីអញគេបែរលុយអីអាយ៉ាញាត់មាត់អញណាអេណែពូជោគជោគបាយគ្នាបាច់បាច់បាច់តោធំអីតិចតឈប់ឈប់ពួកឯងណាខុសទេញ័រការ៉េមញាត់មាត់គេមិនគេខុសពួកឯងខុសហ៎ បាទការ៉េមម្ដុំកវត្តចោលទៅឲ្យជ្រូកស៊ីអេទិញទិញពោតពូមួយបានស្ដាប់រឿង បាច់ទិញការ៉េមឯង ទិញពោតពូមួយបានស្ដាប់រឿងប្លែកមួយរឿង អូទិញពោតបានស្ដាប់ប្លែកទៀត អើ ទិញពោតវិញចឹង អូរឿងប្លែកវាមានអីក្រៅពីហែកគេម៉ែក្មេងឲ្យក្មេងវាអើយ ណៃមានលុយឯងចាញ់500ម្នាក់វិញ បងឯង យក500ហ៎ អើចូលនេះ អើយរៃលុកក៏ប៉ុណ្្នឹងរៃលុយគ្នាទិញដែរប៉ាប៉ាហ្នឹងថា ថយបាច់ចេះដឹងទេ ណែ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 មកមកឲ្យលុយ ឲ្យឲ្យខ្ញុំចាំ ណែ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  បាទ ស្ដាប់រឿងប្លែកមុន បាទកុំឡៃយ៉ាលោកអើយតាមដងអត់ឡៃណាលោកអើយអូយ បងបានស្ដាប់បាន អត់ដឹងថាម៉េច អត់ដឹងថានៅខោមតិចខ្ញុំអស់ហើយនេះ មែនឯងក៏ទឹកមាត់ពេញតិចនេះបៅបៀកដឹងហ៎ តែដាក់ តិចហ្នឹងជាមួយបងកើនអំបិលបាយសាទឹកមាត់វា មក អើយអូយមកបងក៏យាយបងតោះ បងបងឈួត បាទសូចង់ព្រឹកអា អញមិននិយាយរឿងប្លែកទេអញអញទៅដល់អញផ្លុំដាក់ជាអត់ស្អប់ ណាម៉ាកុំឆ្លោះគ្នាម៉ា ឆ្លោះអី ម៉ាយូរឆាប់គុំតែឯងងាប់ទៅអើអញដុតដែរតែគេមើលអេអស់ម៉ានមិន អស់អស់3ដល់ឯងយកមួយមិញ អេដូចស្ងាត់វិញថ្ងៃហ្នឹងវិញពោតពោតទិញពោតហ៎អូទិញពោតហ៎អេ ឯងមកមកមែនណា ចូលមកអូនស្រីចូលមកទិញការ៉េមកៃបងចូលមកអូនស្រីចូលមកទិញការ៉េមកៃបងបើអូនមានគូកុំនៅយូរមកផ្ដោះផ្ដងស្នេហាលើកដាច់សាច់ស្អាតជីវ៉ាការ៉េមកៃបងដុល្លារសួស្ដីអូនស្រីអូនស្រីមកពីណាមកជួបវគ្គមីរូបរាងក៏សង្ហាម៉ែបងលួចទៅជាតិនៅក្រំស្ពានជួយចង្វាឲ្យបងរត់ដប់នៅម្ដុំស្តុបទឹកខ្លាជួបគ្នានៅតាមផ្លូវលោកការ៉េមកៃជួបគ្នានៅក្លាបលោកការ៉េមកៃពួកទីគាត់តែពេលគព្រាចំរុំទៅនេះលោកការ៉េមកៃហេកែកែបាត់នេះមកនេះ ស្រែកស្រែកពេក អេអេ ច្រឡំ ខ្ញុំខ្ញុំដឹងបងឯងថាព្រឹកឡើងមកលក់ដល់ហ្នឹងខ្ញុំមកស្ទាក់ចាំឲ្យហើយ យើងមិនឡាញ់គ្នា2ឆ្នាំហើយឥឡូវបងថាស្អែកឲ្យមកបងទៅដឹងអូនឯងណា បងឯងសំលុយបានណាចាំបងឯងទៅស្អែកហ៎ ទៅណា ខ្ញុំចាំបងឯងនៅផ្ទះណាបងណា តែតែពេលយើងអស់ពេលនៅញ៉ាញញគ្នាហ្នឹងឯងស៊ីពុតគេកាត់លុយឲ្យមើលសាលេអាយ៉ែទៀតអាតែ អេការ៉េមការ៉េម ខុសគូគ្នា យកទៅបាត់ទៅ បងឲ្យជួអូនឯងដឹងតែហេងរហូត អូឆៅហ៎ច្រឡំ ហេងរហូត ហេងបងហ៎ ទៅវិញអស់អស់អវ៉ៃរហូតអត់ដែរមានលុយទៅផ្ទះហង ទឹកវិញ បងហើយកុំឲ្យអូនឯងបង្ហាន់ពូតបងយូរពេកកាហ្មងហើយ បងឯងជឿស្ដីមិនដឹងអូននៅ អញ្ចឹងក៏បានដែរដល់ពេលយើងកាហើយបងនឹងអង្គុយចំហុយពូតឲ្យឯងហូបរហូតបង ចាទៅណាបងណា បាទបាទ យកនេះទៅដុត បាទយកទៅពីរទៀតបាទបាទ ច្បាស់កុំថាខ្មោចលងហ្នឹងគេហៅអាចារ្យចកេះក្រងអាចារ្យសបោមិនសបោលុយសបោកាក់អីទេសបោជំងឺមានអីនៅក្នុងខ្លួនហ្នឹង4ជំងឺ5ជំងឺអីហ្នឹងទឹកនោមផ្អែមផងបេះដូងសួតថ្លើមទេកើតជំងឺច្រើនពេកអញ្ចឹងគិតដាក់កុងស៊ីប្រចាំជំងឺឥឡូវហ្នឹងមានទទួលប្រចាំនឹងកើតជំងឺជំនួសបងប្អូនដែលមានជំងឺធ្ងន់ធ្ងរអាចយកមកផ្ទប់លើខ្ញុំបានមានជំងឺដូចជារឹសដូងបាត ទឹកនោមផ្អែមល្បែងតម្លៃថោកសមរម្យទៅតាមប្រភេទជំងឺបងប្អូនណាដែលទ្រាំទ្រជំងឺអត់បានយកមកផ្ទុកនឹងខ្ញុំហ៎តែគ្រាន់ចេអរគុណដល់បងនៅកាណាដាបងនៅប្រទេសបារាំងអាមេរិកដែលបានជួយឧបត្ថម្ភខ្ញុំបាទដឹងគ្រាន់បានជាបាលជំងឺអរគុណសប្បុរសជនហើយបានធ្វើអាចារ្យការទៅឥឡូវហ្នឹងឥឡូវខែហ្នឹងដូចរឿងឆ្ងាត់ទៀតដេញវេលាវាមិនសូវបាន អូលោកគ្រូអាចារ្យវាសួរ អូបាទមិនហើយបាទអ៊ំបវលខ្លាំងពេកលបងអើយលាប់ទៀតលើហើយ ឥឡូវដូចថាតាំងពីជំងឺច្រើនមកដូចកាក់កបលុយកាក់ឯង បាទអត់ទេតបលុយកាក់បានគេផ្ញើមកជួយ សន្តានចិត្តសប្បុរសធម៌យើងណាដែលតែថ្ងៃនេះលោកគ្រូអាចារ្យខ្ញុំមកចង់ឲ្យលោកគ្រូអាចារ្យជួយដេញពលាខ្ញុំការជាមួយអូនញ៉ុងអូនញ៉ុងហ្នឹងណាមើលថ្ងៃណាល្អហើយបងមកទៅអីដែរអ៊ំ ដេញពលាដែរហ្នឹង អូដេញពលាដែរហ្នឹងមកទាំងពីរនាក់មកមើលពលាទាំងពីរនាក់ហ្នឹងហ្មង បាទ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 មើលដេញចំថ្ងៃណាអូអូល្អ អត់អីបើកសភៅមើលណែលោកអូនអង្គុយចុះសិនមកអាដល់មើលអញ្ចឹងបានច្បាស់ណែ អានេះកដាបោះទឹកភ្លើងហ្នឹង ច្រឡំវៃ កដាបោះទឹកភ្លើងមែន អា លោកអាចារ្យដេញថ្ងៃណាល្អជាងគេ មើលថ្ងៃសៅរ៍ជាប់ហើយថ្ងៃអាទិត្យក៏ជាប់ច្រើនដែរណែយកថ្ងៃអង្គារល្អអាចារ្យតនេះ មិនថ្ងៃអង្គារល្អវិញថ្ងៃអង្គារខ្មោចក៏គេអត់ដុតដែរណា